ជើងនិងលើកយកជំងឺមហារីកដោះមកពិភាក្សាដោយយើងនឹងផ្ដោតទៅលើរោគសញ្ញានិងការធ្វើរោគវិនិច្ឆ័យការបង្ការនិងវិធីព្យាបាលបាទសូមជម្រាបជូនអ្នកស្រីស៊ីពិចារណាខ្ញុំយកទៅជាទៀតលីហើយនឹងជឿនរួមជាអ្នកស្ដាប់ខ្ញុំចា៎ជាដំបូងនេះខ្ញុំសូមបកគលនីតិទៅលោកវិជ្ជបណ្ឌិតតាំងតៃហុងបន្តិចមុនចាសូមអញ្ជើញលោកចាដើម្បីកុំឲ្យខកខានទស្សនាវីដេអូថ្មីៗសូមចុច Subscribe រួចហើយចុចលើរូបបណ្ដឹងខ្ញុំសូមជម្រាបសួរលោកជ្រាបលីមុននឹងខ្ញុំបញ្ជូនវេទិកាទៅលោកខ្ញុំសូមឲ្យបំភ្លឺចំណុចពីកន្លែងដែលបានមានការខុសហើយខុសនៅទីខែមុនកាទីមួយគឺថាជំងឺលោកជាងផ្សេងបានឆ្លើយចំនួនចម្លើយអំពីចំនួនមនុស្សដែលរស់ក្រោយពីកើតមហារីកនៃស្បូនចាចាគឺថាបានគឺថាបើសិនជាមហារីកនឹងវានៅស្បូនប្រព្រឹត្តគឺថាអាចរស់បានពី10ទៅ15ទីបាក់ឡើង90ទៅ100%បាទព្រោះតែដូចជាមហារីកនឹងវាឡើងទៅដល់ឋានៈធនបំផុតទី4គឺថាការរស់អាចរស់នៅបានតែក្នុង10ទៅ15%ទេក្នុងរយៈ5ឆ្នាំចា៎ទី2ខ្ញុំបាននិយាយថាស្ត្រីដែលអាយុតិចជាង21ឆ្នាំបើសិនជាធ្លាប់មានពេកគេឲ្យធ្វើផាត់ស្មៀនេះគឺជាការដែលគេណែនាំនៅទៅទីចាស់ទីដើមចាក្នុងសម័យថ្មីនេះគេមិនឲ្យគេថាមិនចាប់ដាច់ធ្វើអញ្ចឹងទេចាំអាយុពី21ឡើងទៅធ្វើព្រោះបើចឹងវាធ្វើមុនអាយុ21ឆ្នាំហ្នឹងច្រើនតែមានការមិនប្រក្រតីព្រោះស្ត្រីអាយុប៉ុណ្ណឹងច្រើនតែមាន HPV ដូច្នេះកាលណាធ្វើថាត់ស្មៀទៅវាមិនប្រក្រតីជាងហេតុនាំឲ្យមានការធ្វើតេស្តថែមទៀតច្រើនតែជាអាចជាបញ្ហាចំពោះស្ត្រីចាចាហើយដូច្នេះខ្ញុំចំពោះរឿងអាយមហារីកដោះគឺថាមានការសង្កេតថានៅស្រុកខ្មែរយើងស្ត្រីអាយភាគច្រើនដែលមានជំងឺដោះនឹងច្រើនតែនៅក្នុងភាពខ្លួនឈរដូច្នេះខ្ញុំសំណួររបស់ខ្ញុំស្គីលោកបេជិកនិយាយលេខថាហេតុអ្វីបានជាមានលក្ខណៈអញ្ចឹងហើយថាជាជំងឺនឹងពិតឬក៏មិនពិតបន្តមកទៀតក៏សូមលោកដែលធ្វើការអធិប្បាយឲ្យជ្រាវជ្រៅចំពោះជំងឺដោះនេះបាទសូមអញ្ជើញលោកគាត់ចា៎លោកជំនួយទៀតលីបាទចា៎ចា៎សូមអញ្ជើញលោកចា៎បាទសូមជំរំងខ្ញុំសូមថ្លែងអំណរគុណដល់លោកដុកទ័រពេជ្រហុកដែលបានដល់សំណួរនេះមកដល់ខ្ញុំបាទហើយពិតហើយជាស្ដែងតាមការធ្វើការរបស់ខ្ញុំបានជារៀងរាល់ថ្ងៃនេះយើងឃើញគម្រប់ជំងឺមហារីកដោះនៅក្នុងប្រតិកម្មគីយើងពិសេសនៅក្នុងកន្លែងនឹងគឺការហ្នឹងមានចំនួនច្រើនទៅច្រើនទៅបាទហើយគាត់បានបង្ហាញមកជួបយើងហ្នឹងគឺក្នុងដំណាក់កាលធ្ងន់ធ្ងរភាគច្រើនបាទគឺប្រហែល 80% យើងគឺធ្ងន់ធ្ងរបាទពីអញ្ចឹងហើយបានជាពីពេលយើងបានជួបព្យាបាលអ្នកជំងឺហ្នឹងក៏បានច្រើនដែរហើយបាទបានច្រើនដែរហើយតាមទៅជាយ៉ាងណាគឺយើងគឺថាជំងឺមហារីកដោះនេះនៅប្រទេសយើងនេះនៅមានតិចទេបើយើងគិតទៅបើយើងមើលនៅក្នុងរបាយការណ៍របស់អង្គការសុខភាពពិភពលោកអីចឹងគឺថាជំងឺមហារីកដោះនេះនៅបណ្ដាប្រទេសជឿនលឿនដូចជាអាមេរិកនៅអឺរ៉ុបអីចឹងគឺច្រើនជាងយើងផងបាទហើយនៅអាស៊ីនៅអាហ្វ្រិកនេះវាចំនួនតិចទេប៉ុន្តែបើនៅប្រទេសជប៉ុននិងបណ្ដាប្រទេសទីក្រុងធំធំមកជាក្រុងទីក្រុងធំធំនៃប្រទេសចិនហ្នឹងរីកចម្រើនខ្លាំងកើតឡើងច្រើនហ្មងហើយបើនៅប្រទេសកម្ពុជាយើងមិនមានកបាយការអីច្បាស់លាស់ទេបាទប៉ុន្តែតាមរបាយការណ៍របស់ក្រុមមកខាន2002យើងសង្កេតឃើញថាមហារីកចរដំនៅក្នុងប្រទេសកម្ពុជាយើងឈរលំដាប់ទី2មិនតបពីមហារីកកស្បូនមកចា៎ហើយមហារីកនេះទៀតក៏មកមានមូលហេតុច្បាស់លាស់ទេមកដល់ពេលនេះប៉ុន្តែយើងគ្រាន់តែបានថាមានកត្តាជាច្រើនជំរុញឲ្យកើតជំងឺមហារីកឡើងបាទចាអញ្ចឹងលោកវិចារណ៍តាតាអ្វីទៅជាជំងឺមហារីកសដននេះចា
ជំងឺបាទសុខដល់នេះគឺជាជំងឺកាចសាហាវមួយដែលមានកើតជាបុកសាច់នៅក្នុងសុខដល់របស់ស្ត្រីនោះបាទហើយដំណឹងគឺជាសាច់មហារីកដែលថាវាកើតឡើងនឹងវាមានពីរផ្នែកដោយមិនគ្រប់តាមច្បាប់ហ្នឹងបាទដោយអាចសម្ដាប់ធ្នាប់ហើយរីកនេះរីករាលដាលទៅជាតំបៅណាហើយរីករាលដាលទៅផ្នែកឈាមឈាមទៀតនៃត្រីរៀងយើងតាមឈាមតាមទឹកយើងអញ្ចឹងបាទចាលោកទៅតាមវិបសាអ្វីមិញពាក់ព័ន្ធថាជំងឺមហារីកហ្នឹងគឺមហារីកសដុតហ្នឹងភាគច្រើនកើតនៅលើប្រទេសដែលជាប្រទេសអភិវឌ្ឍកើតជាប្រទេសអ្នកមានអីយ៉ាងច្រើននេះខ្ញុំសុំសួរទៅខាងចុះចំណែកលោកវិជ្ជបណ្ឌិតតាំងតែហុងវិញតើលោកអាចដឹងទេថាមូលហេតុអីបានជាកើតច្រើននៅក្នុងប្រទេសទាំងនោះចាវាបញ្ហាតើជាតកតងនឹងហើយមហោបាហាឬក៏តកតងនឹងចិត្តនឹងមានអីប៉ះពាល់ដូចថាមានប្រែឆ្នាំអង្គអេសូជែនច្រើនឬក៏មានអាជីវកម្មកោហើយច្រើនព្រោះថាក៏មហារីកដល់នឹងគឺតកតងនឹងពូផងតកតងនឹងបរិស្ថានផងហើយជារកទៅគឺឃើញថាបរិស្ថានដែលអាចជួយឲ្យមហារីកនឹងកើតឡើងគឺថាបរិស្ថានដែលតាក់ទងនឹងផ្សែងផ្សែងដែលចេញពីភ្លើងដូចជាភ្លើងទេសកន្លែងណាមានដុតច្រើនហើយជាពិសេសគឺដុតឆ្នាំងបាទបរិស្ថានឆ្នាំងហើយនឹងទម្ងន់បាទទម្ងន់ហើយអ្នកនៅខាងប្រទេសជឿនលឿនខាងទម្ងន់ហើយជាការមានហូបស្រាច្រើនមានអីជាបរិយាច្រើនការដែលឡើងចំនួនគឺជាកត្តាមួយដែលនិយាយតាមរយៈស្រីផងគឺកត្តាមួយដែលធ្វើឲ្យមានការជំងឺនឹងហើយមហារីកនឹងវាឡើងខ្ពស់ជាងធម្មតាបាទចាចាអរគុណច្រើនលោកវិជ្ជបណ្ឌិតតាចាហុងនោះនាងចាចាចាសំឡេងមួយទៀតគឺថាអ្នកដែលប្រើហើយតើអាការៈអាយុហូបវាអស់សព្វដល់ទៅនៅសពនេះគឺហើយជាជាច្រើនប្រើឆ្នាំសម្រាប់ជួយកុំឲ្យវាមានរោគសញ្ញាដូចក្តៅសាហាវក្នុងមុខឬក៏មានបញ្ហាផ្សេងៗទៀតក៏នឹងការអស់រដូវនោះគឺជាប្រើជាតិអេស្ត្រូជែនចាអេស្ត្រូជែននឹងហើយដើម្បីធ្វើឲ្យប្រព័ន្ធនឹងមាននៅក្មេងធម្មតាបើសិនជាយើងប្រើអេស្ត្រូជែនសុទ្ធវាមិនទៅជាបញ្ហាទេប៉ុន្តែប្រព័ន្ធដែលនៅមានស្បូនគឺគេប្រើអេស្ត្រូជែននៃប្រូជេស្ទីនបើថាយើងប្រើអេស្ត្រូជែននៃប្រូជេស្ទីនគឺថាខានិកពេញមហារីកដោះនឹងខ្ពស់ហើយអាយុហើយយ៉ាងទៀតអាយុបាទណាយើងអាយុលើពី50ឆ្នាំទៅគឺថាវាជាបានទៅមួយហើយចាហើយបងប្អូនកាលណាយើងមានបងប្អូននេះថាបងប្អូនហើយម្ដាយរបស់យើងបងឬក៏បងអូនស្រីរបស់យើងកូនស្រីរបស់យើងគឺថាហានិភ័យយើងឡើងខ្ពស់ពីរដងចាហើយចំណុចដែលមិនមានយើងផឹកស្រាហើយនឹងជួបបរិយាកាសចានេះខ្ញុំសូមឥឡូវនេះខ្ញុំសូមឲ្យលោកវិជ្ជបណ្ឌិតប្រៀបលីជួយបកស្រាយអំពីរោគសញ្ញាសំខាន់ៗដែលយើងគួរតែចាប់អារម្មណ៍ពាក់ព័ន្ធជាមួយនឹងជំងឺមហារីកសដនេះចាអញ្ចឹងរោគសញ្ញាសំខាន់ៗនោះមានអ្វីខ្លះទៅចាសូមជួយលោកវិជ្ជបណ្ឌិតប្រៀបលីចាបាទរោគសញ្ញាសំខាន់ជាទីទៅយើងសង្កេតឃើញកើតលើស្ត្រីដែលមានជំងឺមហារីកសដនេះមាន6បាទទីមួយគឺយើងគេឃើញថាមានដុំបាទដុំនៅក្នុងសន្លប់ហ្នឹងណាហើយដុំហ្នឹងធំលឿនណាស់បាទដុំហ្នឹងគឺផ្សំនឹងស្បែកនៅលើដុំហ្នឹងឡើងត្រាស់ខ្មុកចឹងទៅបាទហ្នឹងហើយប៉ុន្តែអត់ឈឺទេបាទដុំហ្នឹងអត់ឈឺទេតែគេថាឈឺភាគច្រើនគឺអត់ឈឺទេទី2គឺស្បែកឬក៏ក្បាលសន្លប់ហ្នឹងផតចូលក្នុងបាទទាញចូលទៅក្នុងមកអាទីនេះដូចក្បាលដោះនៅយើងនិយាយហៅថាបាទណាគេថាទឹកដល់តើបាទប៉ុន្តែនេះវាមិនទឹកកើតតាំងពីយូរពីដំណើរបោះទេកើតពីកើតថ្មីថ្មីអញ្ចឹងណាអាហ្នឹងជាការដែរមួយទៀតមានសញ្ញាដូចជាក្បាលសដំបែកចកាឬក៏មានហូរទឹករងៃពិសេសគឺមានហូរឈាមឬក៏ខ្ទុះចឹងអញ្ចឹងបាទបែកចកាអញ្ចឹងអាហ្នឹងក៏ជាសញ្ញាមួយដែរហើយស្បែកសដំដែលមានលើដុំឬក៏
យើងស្គាល់ទៅអត់ច្បាស់ថាដុំហ្នឹងប៉ុនស្បែករបស់សម្បងឡើងដូចសម្បកក្រូចចឹងអានេះក៏ជាសញ្ញាមួយដែរជាហានទីមួយដែរហើយទី5យើងឃើញតាមយើងដុំតូចទេប៉ុន្តែមានប្របាំងមានប្របាំងហ្នឹងប្របាំងហ្នឹងមិនជាក្រជាណាបាទមិនជាចឹងទៅឬក៏មិនច្បាស់ថាដុំហ្នឹងប៉ុនស្បែកសម្បងឡើងក្រហមឬក៏មានដុំដែរហើយឡើងក្រហមទៀតអានេះក៏ជាសញ្ញាដែរហើយចុងក្រោយនេះគឺទំហំសម្បងហ្នឹងតែម្ដងបាទទំហំសម្បងឡើងរីកធំខុសបើយើងប្រៀបធៀបសម្បងមួយជាហៀងទៀតធំជាងហើយឡើងខោជាងឬធ្លាក់ចុះជាងឬក៏ងាកទៅខាងជាងហ្នឹងដែរអញ្ចឹងសញ្ញាទាំងអស់នេះគាត់តែជាសញ្ញាហានិភ័យទេវាមិនមែនបញ្ជាក់ច្បាស់ថាជាមហារីកទេប៉ុន្តែកាលណាយើងឃើញថាមានដុំហើយគឺតែអ្នកជំនាញស្វាស្វែងរកព្រឹកសាជំនួយគុណពេទ្យឬក៏គុណពេទ្យជំនាញដែលមានចិត្តបំផុតឲ្យបានតាន់ពីវេលាបាទចាចាឥឡូវនេះខ្ញុំសូមអនុញ្ញាតពីលោកបណ្ឌិតទាំងពីរទទួលយកប្រិយមិត្តមួយរូបដែលកំពុងតែរងចាំសួរគឺលោកហួរមកពីខាងខេត្តកំពង់ចាមចាសូមជម្រាបសួរលោកហួរណាស់ជម្រាបសួរជម្រាបសួរត្រូវកំពីអេរកាងារនឹងសូមជម្រាបសួរបងជំនួសជួរលោកដែលជាបណ្ឌិតចាជម្រាបសួរចាខ្ញុំចង់សួរពីរឿងទេរូបមហារិទ្ធដនហើយពីនឹងវាមានពូជវាក៏វាធ្វើចាប់ពូជណាកើតនឹងក៏ពូជយ៉ាងម៉េចក៏វាកើតដោយស្ថានមនុស្សទេហើយរូបមហារិទ្ធដនហ្នឹងហើយរូបអរិទ្ធពីនៅស្ដនហ្នឹងហើយនឹងមហារិទ្ធហ្នឹងណាសហាយជាងពីរហ្នឹងមកឃើញថ្ងៃសម័យលើឃើញឈើពីរនៅត្រង់ដោះហ្នឹងវាហើយមហារិទ្ធហ្នឹងវាពលវេទនាខ្ញុំឃើញគេកើតនឹងមុនស្លាប់នឹងអបជាបានជាជួងវេទនារបស់ស្លាប់ចាស់ចាស់សូមអរគុណមានពូពូជាពីពូណាដូចកើតអញ្ចឹងហើយមានពូចាស់ឬមួយក៏កើតដោយរោគគាដោយមនុស្សនឹងប្រព្រឹត្តទៅដោយជាតិគីមីដូចជាជាតិអីប្រព្រឹត្តទាំងទៅសូមអរគុណលោកជាអំដិតចាស់សូមអរគុណច្រើនចាស់សូមលោកពេទ្យជួយបាទបាទបាទដោយលោកវិជ្ជាមនិតតេកហុងគាត់បានជំរាបខាងលើហើយបាទកត្តាមួយចំនួននៅជំរុញឲ្យកើតមហារីកចម្បងហ្នឹងគាត់គិតរាប់មិនច្រើនហើយប៉ុន្តែត្រូវមានចំនួនរបស់លោកដែលជួមកហ្នឹងគឺថាមហារីកចម្បងប្រមាណ20ទៅ 30% ពីសិក្សាទៅបាទសុទ្ធតែធ្លាប់មានបងប្អូនឪពុកម្ដាយឬសាច់ញាតិជិតស្និទ្ធធ្លាប់កើតជំងឺមហារីកចម្បងរួចទៅហើយបាទឬមួយក៏ធ្លាប់កើតមហារីកកន្លែងផ្សេងដូចជាមហារីកបូនបាញ់បូនពលានធំជាដើមអញ្ចឹងណាអញ្ចឹងកាលណាយើងមានបងប្អូនជិតស្និទ្ធឪពុកម្ដាយឬអញ្ចឹងគឺស្ត្រីហ្នឹងប្រឈមមុខនឹងកើតមហារីកចម្បងពី20ទៅ 30% នេះគេសិក្សាឃើញអញ្ចឹងបាទហើយមួយទៀតគឺតាក់ទងទៅនឹងប្រេនបាទគេនិយាយថាហ្នឹងប្រេនហ្នឹងកាលណាស្ត្រីណារូបណាដែលមាន Zen Code គឺជា Zen BRCA1 BRCA2 បាទ Zen Code ហ្នឹងបានមកពីណាគឺបានពីឪពុកម្ដាយរបស់គាត់បញ្ជូនមកណាខ្ញុំតាមខ្សែមកអញ្ចឹងអញ្ចឹងស្ត្រីដែលមានវេនខូចហ្នឹងប្រឈមមុខទៅនឹងកើតមហារីកចម្បងប្រមាណរហូតដល់ 80% ក្នុងជីវិតគាត់ហ្នឹងណាអញ្ចឹងអ្វីដែលលោកបានឆ្ងល់ហ្នឹងគឺជាការត្រឹមត្រូវបាទគឺមានការសិក្សាបង្ហាញមកគឺអញ្ចឹងមែនបាទអរគុណចាស់ចាស់សូមអរគុណច្រើនលោកវិជ្ជាមដិតលោកវិជ្ជាមដិតរៀបរាប់ពេលមកមិញរឿងរោគសញ្ញាពេលថាជារោគសញ្ញាហានិភ័យដែលអាចថាកើតជំងឺហ្នឹងនេះខ្ញុំដឹងថាជំងឺនេះភាគច្រើនកើតទៅលើស្ត្រីប៉ុន្តែក៏អាចមានកត្តាកម្រណាក៏អាចកើតទៅលើបរោះដែរអញ្ចឹងសម្រាប់រោគសញ្ញាដែលហានិភ័យដែលបរោះហ្នឹងគាត់អាចប្រឈមនឹងការកើតហ្នឹងតើវាដូចគ្នាទៅនឹងរោគសញ្ញាដែលលោកជិបដឹកទើបតែរៀបរាប់មកមិញមែនទេចា៎បាទបាទដូចគ្នាបែបហ្នឹងដូចគ្នាអញ្ចឹងដែរអត់មានខុសគ្នាទេហើយអត្រាដែលកើតនោះគឺចំណោមអ្នកជំងឺ100នាក់ស្ត្រី100គឺបរោះអាចមានម្នាក់បាទព្រោះបរោះយើងក៏មានសម្បត្តិដែរដូចគ្នាហ្នឹងមានដោះដែរហ្នឹងចាចាហើយរូបញ្ញាក៏ដូចគ្នាដែរដូចគ្នាអត់ខុសគ្នាទេរបៀបធ្វើរូបនេះឆៃក៏ដូចគ្នាការព្យាបាលក៏ដូចគ្នាដែរចាហើយតាមដែលលោកវិជ្ជាបានតាំងទីហុងថាស្ត្រីដែលមានអាយុលើសពី50ឆ្នាំចាឡើងទៅគឺអាចប្រឈមនឹងការកើតនឹងជំងឺនឹងច្រើនចុះចំណែកបរោះវិញអាចដូចគ្នាអញ្ចឹងដែរទេចាបាទភាគច្រើនជំងឺមហារីកសន្តំហ្នឹងតាមការសារជ្រាបមួយរបស់ខ្ញុំកាលពីឆ្នាំ2007រហូតដល់ឆ្នាំ2011ដែលមានអ្នកជំងឺ125អ្នកហ្នឹងសង្កេតឃើញថាជំងឺមហារីកសន្តំឡើងខ្ពស់ពីអាយុ45រហូតដល់60បាទឡើងខ្ពស់ហ្មងចា
ចាអញ្ចឹងចាអញ្ចឹងនៅពេលនេះខ្ញុំសូមឲ្យលោកវិជ្ជបណ្ឌិតព្រីបលីជួយរៀបរាប់ទ្រុះពាក់ព័ន្ធជាមួយនឹងការធ្វើរោគវិនិច្ឆ័យវិញម្ដងចាថាបើសិនជាគាត់មានរោគសញ្ញាអញ្ចឹងហើយគាត់ទៅប្រឹក្សាជាមួយនឹងវិជ្ជបណ្ឌិតថាតើវិជ្ជបណ្ឌិតគេនឹងធ្វើរោគវិនិច្ឆ័យតាមរបៀបណាខ្លះដើម្បីអាចបញ្ជាក់ថាគាត់កើតជំងឺនឹងឬក៏មិនកើតចាសូមជឿចាបាទជាអនិច្ចជំងឺមួយដែលល្អបំផុតហើយដែលខ្ញុំត្រូវជួយបកស្រាយជូនឲ្យបានច្បាស់នាពេលនេះថាជំងឺមហារីកសន្តានមានតែគ្រូពេទ្យឬគ្រូពេទ្យជំនាញទេដែលអាចធ្វើរោគវិនិច្ឆ័យនឹងបានត្រឹមត្រូវបាទពួកយើងសង្កេតឃើញថាក្រោយពីមានដុំដោះអញ្ចឹងទៅគឺអ្នកជំងឺយើងច្រើនទៅរត់ទៅរកគ្រូខ្មែរទៅព្រះសង្ឃអញ្ចឹងទៅបាទខ្ញុំសូមជម្រាបម្ដងទៀតថាមានតែគ្រូពេទ្យដែលបានមិនដឹងបណ្ដាឬគ្រូពេទ្យជំនាញទៀតដែលធ្វើរោគវិនិច្ឆ័យនឹងបានត្រឹមត្រូវការធ្វើរោគវិនិច្ឆ័យរបស់លោកគ្រូពេទ្យនេះគឺគាត់ត្រូវទៅធ្វើរឿង3ចូលគ្នាតែម្ដងបាទទីមួយគឺគាត់ប្រាថ្នាពីនិតរោគសញ្ញាហ្នឹងពីនិតរោគសញ្ញាហ្នឹងគឺគាត់សួរនាំអំពីប្រវត្តិរបស់អ្នកជំងឺប្រវត្តិជំងឺហ្នឹងតើវាកើតឡើងដំបូងមិនអញ្ចឹងដែរណាបាទហើយទី2គឺការប្រើប្រាស់សម្ភារៈនិយាយឲ្យគ្រូស្ដាប់គឺយើងប្រើប្រាស់ម៉ាស៊ីនដើម្បីថតឆ្លុះអញ្ចឹងបាននៅបណ្ដាប្រទេសជឿនលឿនគេច្រើនទៅជ្រើសរើសយកម៉ាស៊ីនថតសម្បំនៃយុគទៀតណាគេហៅថា mammogram បាទតែសម្រាប់នៅយើងនេះនៅកម្ពុជាយើងគឺតែចំនួនហ្នឹងមិនទាន់មានច្រើនអញ្ចឹងយើងច្រើនទៅជ្រើសរើសយកអេកូបាទម៉ាស៊ីនអេកូធ្វើបាទម៉ាស៊ីនអេកូហ្នឹងអាចប្រាប់យើងបានថាដុំហ្នឹងជាដុំសាច់ឬក៏ជាទឹកដែលត្រូវនឹងចំនួនបងប្រុសមួយជាមួយហ្នឹងបើវាជាទឹកជាទីបាទបើវាជាទីគឺជាចំនួនមួយដែលបានមិនថាមិនមែនទីមហារីកភាពច្រើនគឺល្អតំណល្អសម្រាប់អ្នកទីទាំងតែបើសាច់គឺយើងមានការប្រុងប្រយ័ត្នដែរហើយចំណុចទី3លោកគ្រូពេទ្យដើម្បីធ្វើរោគវិនិច្ឆ័យបានច្បាស់លាស់ទាល់តែគាត់យកសាច់នឹងទៅធ្វើវិភាគបាទបានន័យថាទៅពិនិត្យដោយមីក្រូស្កូបចឹងណាប្រសាច់នឹងមើលសាច់នឹងថាតើជាសាច់កាយឬសាច់ឆ្លូតចឹងទៅហើយរបៀបយកសាច់នឹងមាន3ប្រភេទហ៎ទី1គឺថាគាត់ចាក់មកជួយយកសាច់នឹងទៅមើលចឹងទៅទោះបីថាអាចនឹងយើងប្រើមកជួយចាក់ខ្ញុំជួយចាក់ថ្នាំទៀតហ្នឹងយកសាច់ទៅមើលហ្នឹងកោសិការោគកោសិកាមារីហ្នឹងមិនទៅច្បាស់ប្រមាណទេទីប៉ុន្តែគេនៅតែធ្វើចឹងមួយទៀតគឺគេប្រើមកជួយដែរមកជួយធំជាងមកជួយហ្នឹងគឺយើងចាក់យកសាច់ទៅមើលហ្នឹងច្បាស់ជាងហ្នឹងទៀតហើយមួយទៀតនោះគឺថាវាសំណងបាទវាយកសាច់បើសិនដុំមួយតូចយកទាំងអស់បើសិនដុំមួយធំគឺយើងយកមកផ្នែកណាមួយយកទៅធ្វើរោគវិនិច្ឆ័យដើម្បីវិភាគរោគកោសិកាមារីចឹងទៅអញ្ចឹងដើម្បីអត់ដឹងច្បាស់ថាជំងឺមហារីកអត់ត្រូវតែឆ្លងកាត់ដំណាក់កាលទាំង3នឹងបាទមិនពេលគាត់ធ្វើរោគវិនិច្ឆ័យហ្នឹងគាត់ពឹងផ្អែកលើរឿង3នឹងឯងដើម្បីអត់ដឹងថាបងនោះកាជំងឺ float ឲ្យជ្រុះដាប់តាមហើយមុខជាមហារីកឬក៏អត់បាទចាចាសម្រាប់នៅប្រទេសកម្ពុជាផ្ទាល់តើបើសិនជាគាត់ចង់ទៅធ្វើរោគវិនិច្ឆ័យនោះតាមមតិពេទ្យណាខ្លះដែលគាត់អាចដែលប្រជាពលរដ្ឋអាចអញ្ជើញទៅដើម្បីទទួលបានសេវានេះចាមានតែតាមមតិពេទ្យបាទមន្ទីរពេទ្យរដ្ឋទាំងអស់បាទមន្ទីរពេទ្យរដ្ឋខេត្តនិងខេត្តជាតិទាំងអស់ហ្នឹងសុទ្ធតែមានលទ្ធភាពអាចធ្វើរោគវិនិច្ឆ័យនឹងបានហើយនៅប្រទេសកម្ពុជាយើងឥឡូវហ្នឹងបាទចា៎មន្ទីរពេទ្យអង្គការមួយចំនួនទៀតដូចមន្ទីរពេទ្យសម្ដេចអញ្ចឹងក៏អាចធ្វើបានដែរអញ្ចឹងគាត់អាចជាទូទៅដូចខ្ញុំជម្រាបថាឲ្យតើយើងមានព្រោះអ្នកជំងឺគ្រប់គ្នាគាត់ដឹងថាគាត់មានដុំសន្តានហ្នឹងដោយសារគាត់ស្គាល់ខ្លួនឯងចា៎គាត់ដឹងអញ្ចឹងដោយសារឈឺដោយសារទីទៅឃើញមានដុំហ្នឹងឬក៏គាត់ឆ្លងទៅពីគ្រូជាមួយគ្រូពេទ្យនៅតាមមណ្ឌលសុខភាពនៅតាមហ្នឹងទៅឬក៏ធ្វើអេកូធ្វើអីចឹងគាត់ឃើញតែគាត់រោមពីពេទ្យធំអញ្ចឹងចា៎អញ្ចឹងគាត់អញ្ជើញទៅខាងណាក៏បានឲ្យតែជាគ្រូពេទ្យបាទចា៎ចា៎ដោយសារតែយើងថ្ងៃនេះយើងមានពេលតិចមែនតើអញ្ចឹងឯងខ្ញុំសូមអានសំណួរមួយពីខាងប្រិយមិត្តនៅដែលផ្ញើមកសរសេរនៅក្នុង Facebook របស់យើងហ្នឹងគឺមានដែលមានឈ្មោះថាវត្តសុថាវុវុជគាត់សួរថាពាក់ព័ន្ធជំងឺមហារីកសន្តានហ្នឹងគឺសម្រាប់ខ្លួនគាត់ផ្ទាល់គាត់មិនដឹងថាហ្នឹងជាការៈសុមហារីកឬក៏យ៉ាងម៉េចទេប៉ុន្តែគាត់មានអារម្មណ៍ឈឺចាក់នៅក្នុងដូចជាគេយកមកជុលមកចាក់ទៅជុំវិញដើមទ្រូងគាត់គឺម្ដងខាងស្ដាំឬក៏ពេលខ្លះម្ដងខាងឆ្វេងហើយជួនកាលវាកើតឡើង5នាទីហើយមកឈឺម្ដងពី2ទៅ3នាទីណោះហើយគាត់ឈឺហ្នឹងគាត់ថាគាត់អាចឈឺទ្រាំបានប៉ុន្តែវាធ្វើឲ្យគាត់អស់កម្លាំង
ហើយអញ្ចឹងគាត់ព្យាយាមស្ទាបរោគអាដុំគីងហ្នឹងដែរតែដូចជាអត់មានឃើញអីទេអញ្ចឹងតើតើអាការៈឈឺចាក់ចាក់នៅដើមទ្រូងហ្នឹងជាអាការៈអ្វីទៅថាវាអាចជាការសត្វរោគសញ្ញានៃការកើតជំងឺមហារីកនេះដែរឬទេខ្ញុំមិនអាចជម្រាបជូនបានទេភាសាឈឺចាក់នៅដើមទ្រូងអញ្ចឹងវាមានជំងឺច្រើនដោយសារមូលហេតុក៏ច្រើនណាអញ្ចឹងខ្ញុំគាត់តែសូមជូនមើលមុំមានទៅគាត់ថាសូមគាត់មេតាទៅជួបគ្រូពេទ្យបាទជួបគ្រូពេទ្យជំនាញពិសេសខាងរបស់ខ្ញុំក៏បានដែរជួបគាត់ពិភាក្សាមួយគាត់ឲ្យគាត់ពិនិត្យដូចខ្ញុំនិយាយមិញបើចំណុចធំៗហ្នឹងទៅគាត់អាចនឹងថាជំងឺនេះគឺបណ្ដាលមកពីអីហើយបាទអរគុណចាយើងនៅសល់ពេលជាង1នាទីចុងក្រោយឲ្យលោកបញ្ជាក់បើតើទីហុងតើលោកមានអ្វីជួយបន្ថែមទេចាសូមជើញចាខ្ញុំយល់ស្របជាមួយនឹងឲ្យវាចាំទៅពីអីបន្តែខ្ញុំសូមបញ្ជាក់បន្តិចថាទីច្រើនដែលចឹងជាអ្នកកើតជំងឺមហារីកនោះគឺអត់ឈឺទេបាទហើយបើចឹងវាឈឺគឺថាឈឺមកដុំកន្លែងណាមួយនៅកន្លែងតែមួយនឹងអត់ទៅពីដូរពីជើងទៅស្ដាំពីជើងទៅស្ដាំអញ្ចឹងនេះដូច្នេះជាលក្ខណៈដែរហើយតាមខ្ញុំមើលទៅអ្នកឈឺហ្នឹងតែជាមកពីសាច់ដុំនឹងរលាកឬក៏វាដូចជាមូលកពើអញ្ចឹងបាទខ្ញុំសូមធ្វើសេចក្តីសង្ខេបបន្តទៅនេះគឺថានៅស្រុកខ្មែរយើងជាច្រើនអ្នកដែលកើតជំងឺដោះហ្នឹងគឺច្រើនតែយឺតយ៉ាវមកដល់ពេលមកដល់ពេលហ្នឹងគឺធ្ងន់ណាស់ហើយគឺថាមកពីយើងមិនដឹងសព្វតែយើងមិនដឹងហើយមិនយល់ពីរឿងហ្នឹងដូចនេះហើយបើសិនជាឃើញហើយតាមមិនទៅពេទ្យបាទទីទីគឺថាហានិភ័យដែលច្រើនជាងគឺអាយុលើសពី50ឆ្នាំទៅហើយនឹងមានបងប្អូនបងស្រីកូនស្រីដែលមានមហារីកដោះហើយអ្នកដែលឡើងចំនួនអ្នកដែលជួបបរិយហើយនឹងផឹកស្រាឬបើអ្នកដែលលេបឆ្នាំឲ្យ estrogen progesterone ហើយទៅខ្ញុំចំណុចសំខាន់ដែលត្រូវដឹងទី3គឺថាព្រៃម្នាក់ទៅស្គាល់ដោះរបស់ខ្លួនហើយទៅស្គាល់ដល់ចំណាំដោះរបស់ខ្លួនក្រៅមានផ្លាច់អ្វីមួយក្នុងនោះគឺត្រូវនឹងដែលយើងត្រូវទៅប្រាប់ឲ្យគេមើលការថាមានសង្ស័យអ្វីមួយគឺថាគុំសិក្សាឲ្យគុំមើលខ្លួនឯងទៅស្គាល់ខ្លួនឯងទៅឲ្យតែគេជួយពិនិត្យបានចំពោះរោគសញ្ញាដូចលោកគ្រូព្រឹបលៃមានប្រសាទគឺថាដុំពកជាសំខាន់នៅគេ 80% ជាងគឺថាមានដុំពកប៉ុន្តែត្រូវគេយល់ថាភាពច្រើនណាស់ចិត្តដែលគេរកឃើញមហារីនឹងគឺថាអត់មានអីទាំងអស់បាទគឺថារកឃើញដោយតាគេទៅធ្វើការរកមុនឈឺគេថា screening តែទាំងគេគឺថាស្ពិតចុកដល់ហើយនឹងហើយចឹងតែយល់ងាយឬក៏ជឿចប់ដល់ឬក៏មានអីស្បែកហ្នឹងដូចសបកខ្លួនចឹងហើយការដែលគេរោគវិញផ្សាយទៅតាមនៅការថតហើយនឹងការស្បែកវាផ្សាយហើយគេហៅថាបាអបស៊ីគឺទៅអាចរកឃើញបានដូចជាចំណុចសំខាន់បាទយកការនេះដើម្បីជួយទៅលោកព្រាបលីតែម្ដងក្នុងយកទីហោថាឥឡូវនេះខ្ញុំមានអ្នកម្នាក់មកជួបជាមួយនៅពេលជាមិត្តហើយអ្នកជំងឺនឹងរកទៅឃើញថាមានមហារីកដោះបើឃើញមហារីកដោះដូច្នេះតើលោកដូចចង់និយាយមិនដើម្បីធ្វើការព្យាបាលចំពោះស្ត្រីនោះជំនឿចឹងបាទបាទជាសូមជាដំបូងបាទសូមអរគុណដល់លោកចំនិតតិចហុងដែលបានផ្ដល់វិធីនេះដល់ខ្ញុំនិងសូមអរគុណដល់ VOA ដែលគាំទ្រពីទីនេះបាទជារាល់ថ្ងៃយើងអនុវត្តនៅតាមទីពីលោកជំនឿមហារីសដនេះបាទនៅពេលដែលស្ត្រីម្នាក់ដែលគាត់មកស្វែងរកការព្រឹកសាអំពីមហារីសដនេះគឺភាគច្រើនគឺគាត់ទៅបានដឹងថាខ្លួនគាត់នឹងមានបញ្ហាជំងឺសដនដូចទៅហើយបាទពិសេសគាត់បានជួបខ្លួនឯងដឹងថាមានដុំនៅក្នុងសដនឬក៏មានឈឺនៅក្នុងសដនអញ្ចឹងទៅឬមួយក៏គាត់ឆ្លងបានទៅពីនិតសុខភាពនៅតាមមណ្ឌលសុខភាពឬនៅគ្លីនិកខាងក្រៅបានដឹងថាមានដុំអីចឹងទៅហ្នឹងគឺសំខាន់អញ្ចឹងបាទអញ្ចឹងយើងបានពីនិតជូនគាត់ដើម្បីពីនិតហ្នឹងគឺថាយើងនៅក្នុងមន្ទីរពេទ្យយើងហ្នឹងគឺយើងផ្ដល់ជូនការពីនិតដល់រូបសញ្ញាគ្លីនិកបាទទី1គឺពិសេសគឺយើងគួរទៅលើប្រវត្តិជំងឺប្រវត្តិរបស់អ្នកជំងឺហើយនឹងបន្ទាប់មកគឺយើងធ្វើការវិភាគតាមប្រព័ន្ធរបស់ស៊ីមាទីច្រើនប្រទេសទីខាងក្រៅទីច្រើនប្រើម៉ាម៉ូក្រាមទៅបាទ
សម្រាប់យើងនៅតាមម៉ាស៊ីនម៉ាមូក្រាមនៅខ្វះនៅឡើយអញ្ចឹងយើងខ្ញុំនេះប្រើអេកូបាទដើម្បីរកមើលថាតើមានដុំជាតិសាច់ក្នុងចិត្តទឹកចឹងទៅបាទហើយបន្ទាប់មកគឺយើងរកឃើញថាគាត់មានដុំយើងសុំគាត់យកសម្ណាសាច់ពីដុំនោះទៅវិភាគបាទដើម្បីរកបណ្ដឹងថាតើដុំនេះជាដុំសាច់មហារីកនេះជាដុំសាច់ flow ផ្សេងទៀតបាទចាំបន្ទាប់មកក្រោយពីយើងធ្វើរោគវិនិច្ឆ័យបន្តថាឧទាហរណ៍ថាយើងបន្តថាវាជាដុំមហារីកហើយយើងពិភាក្សាមួយគាត់ហើយបាទដើម្បីឈានទៅដល់ដំណាក់កាលព្យាបាលបាទចាអញ្ចឹងបើសិនជារោគឃើញថាជាដុំសាច់មហារីកហើយដូចជាលោកវិជ្ជបដតាហុងមានប្រសាសន៍មិញថាគាត់ជាអ្នកជំងឺមានដុំមហារីកនៅលើសន្លឹងហ្នឹងអញ្ចឹងតើវិធីព្យាបាលហ្នឹងត្រូវធ្វើម៉េចជាបន្តបន្តមកទៀតចាបាទយើងនឹងទទួលប្រាប់គាត់ហើយបាទការព្យាបាលដុំមហារីកសន្លឹងហ្នឹងគឺយើងទីមួយគឺយើងធ្វើការវះកាត់បាទទីពីរគឺយើងធ្វើការបាញ់កាំរស្មីហើយទីបីគឺយើងប្រើថ្នាំប្រឆាំងជំងឺមហារីកហ្នឹងបាទថ្នាំមានច្រើនប្រភេទមានតាំងពីអូម៉ូនរហូតដល់ថ្នាំគីមីអញ្ចឹងទៅអញ្ចឹងប៉ុន្តែវិធីព្យាបាលហ្នឹងក៏វាអាស្រ័យទៅនឹងប្រភេទមហារីកហ្នឹងដែរហើយក៏អាស្រ័យទៅនឹងកម្រិតធ្ងន់ធ្ងររបស់ជំងឺមហារីកហ្នឹងដែរបាទឧបករណ៍វាកាត់ចឹងយើងអាចវាកាត់ដោះទាំងមូលចោលតែម្ដងឬក៏យកតែដុំហ្នឹងចឹងបើមិនជិះដុំមហារីកនៅតូចអញ្ចឹងណាប៉ុន្តែប្រូតូកូលទាំងអស់នេះពិសេសប្រូតូកូលដែលការព្យាបាលមហារីកសម្បំដើម្បីរក្សាសម្ដំទុកវិញនេះគឺប្រើប្រាស់ថៃវិការអស់ច្រើនអស់មួយច្រើនហើយធ្វើបានតែនៅបណ្ដាប្រទេសជឿនលឿនទេបាទសម្រាប់ប្រទេសយើងពិសេសនៅទីពេលដែលមានស្ថានភាពខ្វះខាតទោះបីយើងអនុវត្តតាមប្រូតូកូលមួយដែលបង្កើតឡើងដោយលោកវិជ្ជបណ្ឌិតប៊ិនអានដឺសិនមកដែលគាត់តែនឹងគាត់នៅក្នុងទីអាខលសហរដ្ឋអាមេរិកហ្នឹងណាគាត់បង្កើតជាប្រូតូកូលមួយយើងឲ្យឈ្មោះថា BAGI បាទ Brazil Global Initiative ពីប្រូតូកូលនេះយើងអាចអនុវត្តសម្រាប់នៅបណ្ដាប្រទេសដែលមានការខ្វះខាតហ្នឹងណាពីយើងបងការវាកាត់ជូនគាត់ទាំងអស់បងអង្គតាមមានមហារីកបងគឺយើងកាត់បោះហើយបាទហើយបន្ទាប់មកបានយើងផ្ដល់ឆ្នាំជាអបម៉ូនបាទដូចជាតាមមុខ event អីចឹងទៅបាទចាអញ្ចឹងអាចទៅទៅការព្យាបាលក្បឿនយីពីរឿងវាកាត់នៅប្រទេសកម្ពុជាវិញគឺវាកាត់សេដុនទាំងមូលចោលតែម្ដងចាបាទនឹងសម្រាប់មន្ទីរពេទ្យដែលនេះសម្រាប់មន្ទីរពេទ្យខ្វះខាតទេណាបាទតែសម្រាប់មន្ទីរពេទ្យរៀងជឿនលឿនដែលពិសេសសម្រាប់អ្នកជំងឺហ្មងបាទនិយាយទៅសម្រាប់អ្នកជំងឺគាត់រៀងមានថវិកាអាចរត់គូទីចំណាយនៃការព្យាបាលហើយអំសម្ដានរបស់គាត់នេះមានមហារីកនៅតូចដំណាក់កាលដំបូងគឺគេមិនមែនចាប់ដោះចោលទេពីគាត់ទៅយកដុំនឹងជិះគឺចាប់មកជ្រុងណាមួយចោលទេបាទប៉ុន្តែគេពឹងផ្អែកទៅលើការចាក់គីមីបាញ់កាំរស្មីបន្ថែមទៀតតែសម្រាប់មន្ទីរពេទ្យក្រីក្រឬកាជំងឺក្រីក្រយើងអាចឃើញអញ្ចឹងបានដោយសារគាត់អត់មានលុយចាអត់មានថវិកាអញ្ចឹងតែយើងមានតែកាត់ជូនគាត់ហ្មងកាត់ចោលហ្មងតាមលោកប៊ិនអានដឺសិនគាត់កំណត់ទៅកាត់ចោលអញ្ចឹងហ្មងបាទចាពាក់ព័ន្ធជាមួយខ្ញុំសូមបន្ថែមបន្តិចបាទចាចាសូមជួយចាតាមគេទៅទៅតាមសុខភាពដែលជឿនលឿនដល់ដែលគេមានថវិកាគ្រប់គ្រាន់សម្រាប់ជាបាជំងឺនេះគឺថាទីមួយគេការដែលគេដែលធ្វើឆានជាងគេគឺការវះកាត់កាត់នឹងមិនមានចែកទៅជាទីបាទវះកាត់ម្យ៉ាងគេកាត់យកតែដុំសាច់តូចមួយដុំចេញជាតាមបាច់គូនេះហ្នឹងគេទុកដោះទាំងមូលហ្នឹងអត់មានយកចេញទេប៉ុន្តែគេយកតែដុំសាច់ដែលដុះមានមហារីកនឹងចេញក្នុងការក្នុងរយៈនេះគឺទៅចូលជាមួយនឹងការបញ្ចាំងកម្មរស្មីបើមិនចឹងទេលក្ខណៈទី2គឺថាគេកាត់យកដោះទាំងមូលចេញម្ដងហើយលក្ខណៈកាត់យកដោះទាំងមូលហ្នឹងគេជួនកាលគេត្រូវការប្រើកម្មរស្មីបន្ថែមជួនកាលគេមិនប្រើទេនេះជាលក្ខណៈទី1ដែលជួយទៅនេះគឺថាបើសិនជាអាចជួយទាំងបាន 90% ជាង 90% ហ្នឹងគឺថាជួយដាច់តែម្ដងបាទហើយរបៀបទី2គឺថាគេប្រើកម្មរស្មីកម្មរស្មីហ្នឹងគឺថាច្រើនតែប្រើជាមួយនឹងការវះកាត់ទី3គេប្រើអូសថគេហៅថាឃីមូធេរ៉ាពីហើយម្យ៉ាងហើយទី4ទៀតគឺគេប្រើអូម៉ូនអូម៉ូនហ្នឹងដូចជាអីតាមកសិនជាដើមហ្នឹង
យើងជាតើក្នុងលក្ខណៈពិសេសដែលគេថាក្នុងការធារោទៅឃើញថាមហារីកនឹងមានជាគេហៅថា receptor positive អានឹងគឺគេប្រើអរម៉ូននឹងថែមទៅទៀតដើម្បីឲ្យការដែលជំងឺនឹងវាកាន់តែមិនលើត្រឡប់មកវិញតើហើយមានលក្ខណៈមួយទៀតដែលគេប្រើបានគឺថាកាណាវាអស់សង្គមមែនទេគេប្រើលក្ខណៈចំក្រោយគេហៅថា immunotherapy immunotherapy នោះគឺដើរប្រើថាចាក់ថ្នាំដើម្បីពង្រឹងប្រព័ន្ធការពាររបស់យើងនេះគឺលក្ខណៈដែលគេធ្វើនៅប្រទេសជឿនលឿនបានចាលោកមកចូលជុំតទៅទៀតបាទចាបើសិនជាក្នុងករណីថាយើងកាត់តែសាច់ដុំមហារីកនឹងចោលយើងអត់កាត់សដននឹងចេញទេថាតើអាចមានកត្តាហានិភ័យថាដុំសាច់មហារីកថ្មីអាចកើតឡើងទេចាលោកវិជ្ជាបានប្រៀបលៃចាបាទបាទច្បាស់ជាងចឹងហ្នឹងអឺទីទៅការប្រកាសដោយជំរាបដោយលោកគ្រូហុងគាត់បានជំរាបមិញហើយគឺថាតែអ្នកជំងឺហ្នឹងមានលទ្ធភាពឬក៏ប្រតិជនមានការផ្ដល់ការព្យាបាលកម្រិតខ្ពស់ដោយសារមានយកដុំនឹងចេញហើយគឺមិនពន្យាថាល្អទេវាអាចនៅសល់ខ្លះចឹងឬក៏វាអាចរត់ដល់ទីទូចឹងគឺត្រូវការរត់យូរហើយនឹងទីមួយថែមចឹងណាបាទហើយសម្រាប់យើងអ្នកជំងឺខ្ញុំគិតថាគាត់អត់មានលុយទៅទៀតទេបានតែមួយវេះហ្នឹងគឺមិនអាចផ្ដល់ជូនគាត់ការវេះកាត់ហ្នឹងទៅណាបាទខ្ញុំគិតថាមិនខានទីនៅក្រៅខ្ញុំហើយក្នុងនៃនេះថាដែលគេកាត់ដុំវាចុះយកដុំចេញជាមួយដោយមិនយកដោះចេញជាមួយនេះជាការដែលសម្រាប់ធំណាស់ណាហើយជាការសំខាន់សម្រាប់ស្ត្រីគឺព្រោះថាស្ត្រីហើយដោះនឹងជាលម្អរបស់គេដែលមានការមិនគេច្រើននឹងមិនចង់ឲ្យកាត់ដោះជាមួយប៉ុន្តែមានរបៀបប្រែដែលគេអាចធ្វើទៅមានការធានាច្រើនទីនេះចាស់គឺគ្រូវ័យគឺគ្រូនៅពេលដែលគេដាស់នឹងនៅពេលគេដាស់នឹងគេអាចចាក់ខ្ញុំចូលទៅក្នុងកន្លែងជុំវិញមហារីកនឹងគេហៅថាឲ្យ lymph node dissection ឲ្យ sentinel lobe dissection គឺថាគេអាចរកទៅឃើញថាមានកូនកណ្ដោមានអីនឹងបើមិនគេចាក់ទៅឃើញក្នុងកូនកណ្ដោនោះគេវះយកកូនកណ្ដោនោះចេញទៅអស់ហើយអាចដែលជុំវិញមហារីកនឹងគេយកទៅពិនិត្យទៀតក៏ទៅដឹងថាសាច់ដែលនៅជុំវិញមហារីកនឹងអត់មានអ្វីហើយអត់មានមហារីកទេបានគេឈប់ត្រឹមប៉ុណ្្នឹងបាទហើយយ៉ាងមិនគ្រាន់ប៉ុណ្្នឹងទេគឺកាលណាគេវះយើងហើយគេទៅប្រចាំកម្មរយៈថ្មីឯកតាមទៀតដើម្បីជំនឿថាឲ្យមិនមានអ្វីទៅមហារីកហើយជួនកាលបើសិនជាក្នុងមហារីកនឹងវាមានជាតោះអូម៉ូន sensitive receptor positive គេឲ្យលេខតាមអូម៉ូនថែមទៀតដូចតែមានកលដាក់មានទីកន្លែងទុកច្រើនណាស់ដើម្បីជំនឿការដែលថាវាឲ្យជាដាច់ចំណងនឹងគឺតាមរបៀបទំនើបនៅសហរដ្ឋអាមេរិកបាទចាជំនួយលោកគ្រូវាមិនអង្គរផងចាអាយខ្ញុំយ៉ាងសួរទៅលោកគ្រូខាងនិកមខាងនៅទីក្រុងភ្នំពេញខ្ញុំចង់ជួបតើស្ត្រីដែលគាត់តើមានជំងឺមហារីកដោះនោះនៅក្នុងផ្ទះក្នុងស្រុកខ្ញុំនេះគាត់ជាតាស្អូននិយាយថាគាត់នឹងមានដុំកើតដុំដោះនោះហើយគាត់ក៏អត់បានគាត់មានលុយព្យាបាលទេគេហៅថាគាត់ក្រមែនទេមកថ្នាក់ពីថាហើយបាយហឹកគ្មានទេដល់ពេលហើយគាត់ជាប្រទេសឆ្នាំ32គ្រប់កន្លែងអត់ដឹងអត់ច្បាស់លាស់អញ្ចឹងណាគាត់យកមកហូបទៅគាត់ប្រតិកម្មឆ្នាំចាគាត់ប្រតិកម្មឆ្នាំអញ្ចឹងធ្វើឲ្យគាត់នឹងមិនដឹងថាទៅព្យាបាលកន្លែងណាហើយជំងឺគាត់នឹងចេះតែរីកធំហើយកូនចៅគាត់ដូចថាគឺសំណាក់ស្រុកអស់ហើយនៅតែគាត់ទៅឯងទេហើយខ្ញុំចង់ជួយជឿថាតើមានឆ្នាំអីដើម្បីជួយឲ្យពួកគាត់នៅតាមជំនបត្តិគាត់ជាស្ត្រីក្រីក្រហើយកាំងក៏អត់មានសមត្ថភាពទៅវិបាលនៅពេទ្យជំនួយទៅអីចឹងលោកគ្រូហើយមួយទៀតខ្ញុំចង់ព្រួសំណួរថាចុះពីសម័យមុនមកពីហោថាពីជំនាន់ម្ដាយខ្ញុំគាត់និយាយថាជំនាន់មុនមកអីចឹងគាត់ថាមហូបអាហារអត់មានទីនេះដូចឥឡូវទេខ្ញុំចង់ព្រួថាតើអាមហាជំនួយមហាជំនាន់នេះ
វាកើតមាននៅទីបច្ចុប្បន្នណាខ្លះចំនួនណាខ្លះដែលមានច្រើនជាងគេចាហើយទីអីនៅនេះបើសូមតែថាទឹកក៏មានឆ្នាំបងហើយឲ្យមកក៏ឆ្នាំមួយកន្លែងទីនេះក៏ច្រើនអញ្ចឹងមនុស្សម្នាក់ហូបពោពេញទៅដោយឆ្នាំហើយនៅទីនេះអញ្ចឹងវាខ្ញុំដឹងថាសម័យណាចំនួនណាក៏អាចកើតមានជំងឺនៅច្រើនហ្នឹងខ្ញុំចង់ដឹងពីលោកវេជ្ជបណ្ឌិតតាំងពីមកជួយវិភាគថាតើជំងឺនេះវាកើតនៅក្នុងសម័យណាចំនួនណាខ្លះដែលមានច្រើនណាលោកគ្រូចាចាសូមអរគុណច្រើនអ្នកស្រីសវណ្ណចាចាអរគុណលោកចាសូមជើញលោកវិជ្ជបរិបលីចាពាក់ព័ន្ធជាមួយនឹងសំណួរថាតើតើរឿងឆ្នាំដែរអ្នកស្រីសួរហើយនេះខ្ញុំភ្ជាប់សំណួរមួយទៀតដែរថាឧបមាថាគាត់ជាជនក្រីក្រអញ្ចឹងថាតើបើសិនជាគាត់មកព្យាបាលនៅមន្ទីរពេទ្យតាមទីពេទ្យរដ្ឋអញ្ចឹងថាតើគាត់អាចទៅមន្ទីរពេទ្យណាមួយទៅហើយមានសេវាកម្មរបៀបមិនខ្លះខ្លះដើម្បីអាចជួយគាត់បានចាបាទចំពោះសំណួរទី1នេះល្អណាស់បាទជាសំខាន់ដូចខ្ញុំជម្រាបអញ្ចឹងថាពីការជំនួយមហារីកសដំនេះมันមានឆ្នាំណាលើទៅជួយបានច្រើនទេអញ្ចឹងសំខាន់បំផុតខ្ញុំមិនដឹងថាតើដុំនៅក្នុងសដំនោះជាមហារីកមានដែរឬអត់អញ្ចឹងសូមអញ្ជើញគាត់ទៅមន្ទីរពេទ្យបាទពិសេសមន្ទីរពេទ្យរដ្ឋនឹងពិសេសថ្នាក់ស្រុកនឹងគឺគាត់មានលទ្ធភាពដឹងថាជាស្អីបានហើយឡើយនោះនៅក្នុងស្រុកយើងហ្នឹងហើយថាបានអញ្ជើញឡើងមកបំពេញដូចជាមន្ទីរពេទ្យថ្នាក់ជាតិដូចជាមន្ទីរពេទ្យរុស្ស៊ីមន្ទីរពេទ្យកាឡាម៉ែមន្ទីរពេទ្យសំអីទាំងសត្វមានលទ្ធភាពអាចជួយរួមវិនិច្ឆ័យដឹងថាដុំនឹងមហារីកដែរឬអត់ហើយតាមជាបាលខ្ញុំជំនឿដូចគឺហើយនៅនឹងតាមជាបាលមានតែ3ប្រភេទធំធំនោះគឺថាវាកាត់ចាក់ទីនេះហើយបាញ់តាមស្មីចាក់ទីនេះមានគេថាប្រើឆ្នាំប្រឆាំងមហារីកហើយឆ្នាំទាំងអស់នេះមិនអាចដាក់លក់ដូចតាមទីផ្សារជាបាលឲ្យជួយមកឯងបានទេព្រោះតែទីពេទ្យតាមប្រភេទលើកតាមបាននឹងជាបាលយ៉ាងម៉ត់ចត់មានរយៈពេលកំណត់ទៀតផងបាទអញ្ចឹងសូមអញ្ជើញគាត់មកមន្ទីរពេទ្យវិញបាទយើងមិនអាចទូគ្នាតាមគ្នារត់តាមលេខអញ្ចឹងបានទេបាទនឹងទីមួយរបស់ខ្ញុំហើយតាមខ្ញុំដឹងមន្ទីរពេទ្យរត់ទាំងអស់ហ្នឹងក៏ទទួលព្យាបាលមិនមែនសុទ្ធតែយើងលុយទាំងអស់ទេបាទបើមិនយើងមានបានត្រីក្រយើងមានចូលជាសមាជិកបានយើងមានកាតបសសហ្នឹងគឺសុទ្ធតែត្រូវបានព្យាបាលដោយមិនគិតថ្លៃទេបាទហើយមានទីពេទ្យអង្គការមួយចំនួនទៀតក៏ព្យាបាលមិនយកថ្លៃដែរដូចឧទាហរណ៍ទីពេទ្យសម្ដែងឪនៅសៀមរាបព្រះសៀមរាបដូចក្តីសង្ឃឹមហ្នឹងគឺគាត់ព្យាបាលមហារីកសដានហ្នឹងអត់ទៅយកថាវិការអីទេអត់ទៅលុយទេអញ្ចឹងជួយគាត់មកពេទ្យហ្នឹងមកបាទចាចាជួបពាក់ព័ន្ធជាមួយនឹងសំណួរទី2ដែលគាត់សួរតាក់ទងជាមួយនឹងរឿងចំណីអាហារថាតើប៉ិតដែរទេថាជាតិគីមីដែលដាក់ច្រើននៅលើម្ហូបអាហារហ្នឹងវាជាកត្តាបង្កហានិភ័យកាន់តែខ្លាំងហើយធ្វើឲ្យយើងកើតជំងឺមហារីកទាំងចាបាទដូចជាមកជំងឺតាមពីខែមុនគឺមកហើយថាមូលហេតុដែលបង្កកើតជំងឺមហារីកសម្បត្តិហ្នឹងមិនទាន់ច្បាស់នោះទេប៉ុន្តែយើងក៏នៅដឹងថាមានកត្តាជាច្រើនដែលជំរុញឲ្យកើតជំងឺមហារីកសម្បត្តិនៅក្នុងកត្តាទាំងនោះគឺបានជំរុញច្រើនមកហើយហើយការដែលយើងប្រើប្រាស់ជាទីមានក្នុងចំណីអាហារនៅក្នុងពិសេសនៅក្នុងរូបជាតិនឹងអីនេះក៏វាអាចប៉ះពាល់ដែរប៉ុន្តែខ្ញុំមិនបានជំរុញបានច្បាស់ថាតើមានខុសកម្រិតណាហើយកើតជំងឺមហារីកឬអីគេមិនទៅលើតោះមួយទេមនុស្សសបាននោះទេទៅលើតាំងពីធំតាំងពីកាពះតាំងពីខ្លាំងអីចឹងមកពីទៅចារជាតិទាំងអស់នេះហើយក៏ទៅបង្កឲ្យកើតមានអញ្ចឹងបាទពីទៅរាល់ថ្ងៃគឺយើងនិយាយពីរឿងនឹងឯងពិសេសរឿងខ្វះបរិស្ថានបំពល់បរិស្ថានអីហ្នឹងគឺជាកត្តាជំរុញឲ្យកើតជំងឺមហារីកដែរមិនត្រឹមតែមហារីកសបានទេបាទចាចាលោកនីចាសូមលើកតាមទៀតបាទចាចាសូមជួយចាជាតិគីមីក៏ជាតិគីមីដែលនៅក្នុងម្ហូបអាហារនៅក្នុងបរិស្ថានទាំងប្រមាណហ្នឹងគឺថាវាមិនមែនតែមហារីកគឺសិនដល់តែមួយទេថាវាស្ទាក់ទងនឹងមហារីកគ្រប់យ៉ាងទាំងអស់ដូច្នេះយើងតែប្រយ័ត្នមែនតើគឺថាត្រូវក៏ដាក់ចិត្តប្រើត្រូវប្រើជាតិសម្រាប់ចាត់ល្អិតជាពិសេសហ្នឹងទៅឲ្យទៅតាមក្បួនរបស់គេគឺថាមិនមែនយើងគេបាញ់ថ្ងៃហ្នឹងឲ្យស្អាតឡើងទៅបេះផ្លែឈើហ្នឹងយកទៅលក់អាហ្នឹងគឺបានន័យថាគេជាតិគីមីនៅពេញក្នុងហ្នឹងហើយបាទ
ចាបាទបាទចាបើតាមបទពិសោធន៍របស់លោកលោកវិចិត្រដឹកព្រៀបលីនៅសម្រាប់នៅប្រទេសកម្ពុជាថាតើបច្ចុប្បន្ននឹងមានបើយើងប្រៀបធៀបពីមួយឆ្នាំទៅមួយឆ្នាំអត្រាអ្នកដែលកើតជំងឺមហារីកសាដុននឹងថាតើវាមានការកើនឡើងច្រើនទេចាយើងមានប្របាយការណ៍ពិតប្រាកដពីទាំងប្រទេសឡើយទេប៉ុន្តែសម្រាប់កន្លែងធ្វើការនៅទីពេទ្យសម្រាប់ឥឡូវនេះគឺឃើញចំនួនជំងឺមហារីកសាដុននឹងជាតកើនឡើងបាទហើយជំងឺមហារីកសាដុនតើដែលជឿមកពីគ្រូជំនួយខាងខ្ញុំនេះភាគច្រើនទៅដល់ដំណាក់កាលមួយធ្ងន់ធ្ងរហើយបាទ 80% ទៅដល់ដំណាក់កាលទី3ទៅហើយអញ្ចឹងការព្យាបាលគ្រាន់តែជាការពន្យាឬក៏សម្រំតែប៉ុណ្្នឹងឯងយើងមិនអាចនិយាយថាឲ្យជាដាច់បានទេបាទចាបាទខ្ញុំធ្វើតាមបញ្ជាក់អត់ចម្រិតមួយទៀតបាទក្នុងការដែលការអាយខាងឃើញអ្នកជំនាញច្រើននេះបែបភាគច្រើនប្រហែលជាមកពីអ្នកគ្រប់បានដឹងឬនឹងមកបានដឹងរឿងនឹងដូចនេះសំខាន់ណាស់ដែលក្នុងការផ្សាយចំណឹងដល់ប្រជាជនខ្មែរទាំងអស់ឲ្យយល់ឲ្យដឹងពីរឿងមហារីកដោះនឹងឲ្យដឹងថាត្រូវធ្វើរបៀបម៉េចត្រូវស្គាល់ដោះខ្លួនឯងដល់ដោះខ្លួនឯងនឹងហើយកាលណាមានការផ្លាស់ប្ដូរនៅក្នុងដោះនឹងគឺត្រូវតែឲ្យគេមើលភ្លាមភ្លាមព្រោះថាឲ្យទីក្រៅនៅក្នុងសកលយើងប្រជាខ្មែរដែលមានមហារីកដោះនឹងខាងតែយឺតយ៉ាវតោះតែបានហើយហើយដូចអ្នកស្រីហ្នឹងតោះតែមានដុំដែលកាន់តែរីកធំឈឺចាប់ពីខ្លួនហើយបានយកទៅបានគិតគូរគេថាគិតគូរមុនលោកមុនចាប់ឈឺបាទគេថាគ្រូនេះគេនឹងគឺថាគេទៅឲ្យពិនិត្យដាក់មុននឹងឈឺហើយក្នុងការអមនេះគេហើយគ្រូពេទ្យគេជូនគេអាចមានថាស្ត្រីអាយុ50-55ឆ្នាំហើយទៅឆ្លងដល់2ឆ្នាំម្ដងនឹងគេជប់ពីជាមានថាដេកាបាទប៉ុន្តែខ្ញុំយើងមិនមានថាដេកាហើយវាជាប្របាក់ដែរធំបំផុតបើសិនជាយើងគ្មានសមត្ថភាពជួយទាំងអស់គឺថាសំខាន់បំផុតដែលត្រីម្នាក់ត្រូវដឹងនៅក្នុងខ្មែរនឹងត្រូវដឹងថាដោះយើងវារបៀបម៉េចយើងស្គាល់ហើយដោះយើងនឹងហើយកាលណាយើងឃើញថាដោះយើងផ្សាយកន្លែងណាមួយនេះថាយើងត្រូវទៅជួបគ្រូពេទ្យទៀតកាលណាយើងរកឃើញជំងឺនឹងនៅរយៈពេលដំបូងបំផុតអានឹងគឺថាយើងអាចមានសម្ដែងថាបានជាតាំងតែ 100% បាទចាអត់ទេគឺជាចាតែនេះគឺជាវិធីបង្ការដែលលោកវិជ្ជាដឹកតាំងតែហងលើកឡើងអំបញ្មិញហើយវិធីបង្ការហ្នឹងដែលលោកវិជ្ជាដឹកជំរាបជូននៅក្នុងប្រទេសជឿនលឿនជាពិសេសនៅសហរដ្ឋអាមេរិកប៉ុន្តែចំណែកដែរនៅក្នុងប្រទេសកម្ពុជាលោកវិជ្ជាដឹកពីរបីថាតើវិធីងាយទៀតតើវិជ្ជាដឹកទាំងហ្នឹងទៅមានប្រសាសន៍មិនដឹងថាយើងត្រូវស្គាល់ដោះយើងហ្នឹងយ៉ាងម៉េចចាប៉ុន្តែមានវិធីងាយផ្សេងទៀតទេដើម្បីឲ្យគាត់ហ្នឹងអាចចេះតាមដានហើយនឹងត្រូវធ្វើរបៀបម៉េចដែលគាត់អាចធ្វើខ្លួនឯងបានដើម្បីកុំឲ្យវាឈានទៅដល់ដំណាក់កាលធ្ងន់ធ្ងរនោះចាបាទសំខាន់ផុតអានេះគឺសំខាន់ណាស់បងគឺប្រសាទរបស់លោកជាប្រតិភពគឺមានតម្លៃណាស់គឺយើងគឺស្គាល់ប្រដំជួនឯងនេះថ្មីគឺយើងដឹងដល់ខ្លួនឯងយ៉ាងម៉េចអញ្ចឹងនៅក្នុងនេះក្នុងអង្គអង្គការសុខាភិបាលរបស់គាត់សរសេរហើយគឺគាត់សូមឲ្យស្ត្រីគាត់គឺចេះស្ទាបប្រដំដល់ខ្លួនឯងបាទគេចែកជាដំណាក់កាលទីទូទៅគេចែកចេញពីអាយុ20ឆ្នាំឡើងទៅបាទ20ឆ្នាំដល់39 40 49 50ការជិះសម្បត្តិរបស់ខ្លួនឯងគឺត្រូវធ្វើរាល់ខែតាំងពីអាយុ20ឆ្នាំឡើងទៅហើយនៅពេលដែលយើងជិះទៅថាទៅជាដុំបានថាយើងគឺថាមានដុំអញ្ចឹងណាអញ្ចឹងយើងត្រូវរកពីគ្រូជាមួយគ្រូពេទ្យនៅតាមទីពេទ្យវិញប៉ុន្តែពីជនយើងគិតច្រើនតែគាត់ឃើញដុំអញ្ចឹងគាត់ស្បែកទៅពិគ្រោះជាមួយគ្រូបុរាណអញ្ចឹងទៅវិញទៅលើកសំអញ្ចឹងណាហើយរកប្រាក់ពីបាល់ឆ្នាំបុរាណអញ្ចឹងទៅរហូតដល់ដុំទៅកំហើយលួយអញ្ចឹងបានគាត់ត្រឡប់មកពេទ្យអញ្ចឹងវាគូពេទ្យអញ្ចឹងតែពីប្រដំហ្នឹងតែមិនគិតមានដុំហើយគឺហាមលួយអញ្ចឹងទៅពីពេទ្យបាទពីពេទ្យដល់បែបថាដុំនោះជាដុំសាច់មហារីកឬក៏អត់គឺភាគច្រើនដុំនៅមានទៅមហារីកទេបន្តែយើងចូលទៅជឿទៅពេទ្យចឹងអញ្ចឹងនៅក្នុងអង្គការសុខាភិបាលក៏កំណត់ចឹងចាប់ពីយុវ20ឆ្នាំតទៅទៅភាគទៅជាសម្បងខ្លួនឯងរាល់ខែត្រូវពិនិត្យសម្បងជាមួយគ្រូពេទ្យជារៀងរាល់3ឆ្នាំចាប់ពីអាយុ40រហូតដល់49ជាសម្បងនៅខ្លួនឯងជារាល់ខែដដែលប៉ុន្តែពីមិត្តសម្បងនៅគ្រូពេទ្យជារៀងរាល់ឆ្នាំមិញរាល់3ឆ្នាំឬរាល់3ឆ្នាំចា៎បាទហើយបើសិនជា
មានម៉ាំបងប្រាំគេត្រូវកំណត់ឲ្យគឺអាម៉ាំបងប្រាំហ្នឹងមិនថាថតដល់គៀបស្បាហ្នឹងជារៀងរាល់2ឆ្នាំដល់ចាប់ពីអាយុ50ឆ្នាំឡើងគៀបរាល់ខែដដែលពិនិត្យស្បាដល់គ្រូពេទ្យរាល់ឆ្នាំដដែលមិនតែអាគៀបដោយសារម៉ាំបងប្រាំហ្នឹងរាល់ឆ្នាំទៅវិញអញ្ចឹងបានថាជំងឺហានិកដល់ខ្លួនលើស្ត្រីនៅបណ្ដាប្រទេសនេះគេកម្រថាគឺព្រះឡាគឺបានមកជំងឺមហារីកតាំងពីដំណាក់កាលដំបូងដំបូងនៅតូចតូចអញ្ចឹងការព្យាបាលគឺជាដាច់ស្រឡះមកបាទចំណែកយើងសុខភាពពេលបាទចាចាសូមអរគុណច្រើនដល់អានសាសរបស់លោកវិជ្ជមនិតពាក់ព័ន្ធជាមួយនឹងវិធីបង្ការងាយៗទាំងនេះហើយដោយសារតែយើងនៅសល់ពេល2នាទីទៀតចានាងខ្ញុំសូមបកលនាទីជូនទៅលោកវិជ្ជមនិតលោកបណ្ឌិតតាំងទេហុងថាតើលោកមានអ្វីបន្ថែមពាក់ព័ន្ធជាមួយនឹងជំងឺនេះចាសូមជឿចាបាទបាទខ្ញុំសូមធ្វើការជំរុញអាចនឹងជំរុញពីខ្លីថានៅក្នុងមហារីកដោះនឹងខ្ញុំបំផុតគឺថាយើងត្រូវម្នាក់ម្នាក់ត្រូវដឹងថាស្គាល់បោះរបស់ខ្លួនហើយតើការមានស្លាកតាប់ផ្លាស់ប្ដូរទៅជាជួបពេទ្យភ្លាមហើយសូមយល់ថាយើងមិនអាចព្យាបាលខ្លួនឯងបានទេថាឆ្នាំសម្រាប់ហើយការព្យាបាលមហារីកដោះនឹងមានការជាការពិបាកណាស់មិនមែនចេះថាលេបមួយថ្ងៃពីរថ្ងៃហើយឈប់ទៅទេហើយទៅលេបអស់រត់ខែរត់ឆ្នាំហើយទៅមានទៅតាមច្បាប់របស់គេគេថាព្រឹត្តិការណ៍ដូច្នេះទៅបាទថាទៅការជាបាទទៅឲ្យជាជាមួយនឹងសពហើយជាពិសេសទៅឲ្យគួរបាទតាមជាគឺទៅត្រីដែលមានហានិភ័យខ្ពស់ព្រោះទៅត្រីដែលមានអាចមានមានភ័យខ្ពស់នេះគឺទៅត្រីណាដែលមានហើយគ្រាប់មានមហារីកមកជារៀងហើយគឺថាត្រូវបន្តដល់ឲ្យទៅពេទ្យជំនួសតទៅទៀតហើយចំពោះស្ត្រីដែលមានគ្រួសារដែលមានមហារីកដោះហើយឬក៏គ្រួសារដែលមានមហារីកខ្សែស្បងតាមមហារីកអូវែរហើយឧទាហរណ៍មួយដែលគួរឲ្យកត់សម្គាល់គឺទីអាយកុនអង្ជូលីណាជូលីដែលគាត់ហើយមានម្ដាយរបស់គាត់កើតមហារីកអូវែរហ្នឹងហើយគាត់ធ្វើតែខ្លួនគាត់ទៅគឺថាគាត់រកទៅគឺថាគាត់មានជំងឺថា DRPA1 គាត់ទុកចិត្តឲ្យគេកាត់ដោះគាត់ចាគឺដោះគាត់មិនឈឺក៏ដោយនោះគឺថាទីសាដែលគឺតែថែទាំខ្លួនដោយមិនចាំបាច់ឲ្យឈឺចាចាសូមអរគុណច្រើនដល់លោកប្រចាំមន្ទីរពាក់ព័ន្ធជាមួយនឹងអនុសាសន៍ដ៏មានសារៈសំខាន់ទាំងនេះ